លោកស៊ូស៊ីបុត្ថាចែកបានកម្មសិទ្ធិជូនប្រជាពលរដ្ឋចុងក្រោយក្នុងឃុំអូនិងនាំយកអំណោយសម្ដេចកតេប្រពន្ធបុណ្យរ៉ានីហ៊ុនសែនចែកជូនទុរគតជនគ្មានទីពឹងចំនួន4កុសារនាព្រឹកថ្ងៃទី31ខែកក្កដាឆ្នាំ2024នេះក្រុមការងារមន្ទីររៀបចំដែនដីខណ្ឌព្រៃភ្នៅបានធ្វើការចែកបានកម្មសិទ្ធិជូនប្រជាពលរដ្ឋចុងក្រោយគម្រប់22ភូមិស្មើនឹង 16,000 បាននៅឃុំអូស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺដែលដឹកនាំដោយលោកស៊ូស៊ីវុថាប្រធានភូមិបាលខណ្ឌព្រៃភ្នៅនិងជាប្រធានក្រុមទី16ដែលចុះវាស់វែងចំនួន2ឃុំដោយអំឡុងពេលបំពេញបេសកកម្មចុះបញ្ជីជូនប្រជាពលរដ្ឋក្នុងឃុំអូស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺក្រុមការងារមន្ទីរសយោដីខណ្ឌព្រៃភ្នៅជាក្រុមទី16និងមន្ត្រីក្រមអវ៉ាតក្រៅពីនោះការងារចែកបានកម្មសិទ្ធិជូនប្រជាពលរដ្ឋក្រុមការងារក៏បានពំនាំនិងអំណោយដល់ថ្លៃថ្លារបស់សម្ដេចកតេប្រពន្ធបុណ្យរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាចែកជូនទុរគតជនគ្មានទីពឹងក្នុងភូមិអំពៅឃុំអូស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺចំនួន4គ្រួសារដោយក្នុងមួយគ្រួសារទទួលបានអង្ករ50គីឡូក្រាមទឹកស៊ីអ៊ីវមួយយួរទឹកត្រីមួយយួរត្រីខមួយយួរមីមួយកេសនិងថវិកា50,000រៀលទុកសម្រាប់គត់ផ្គងជីវភាពបន្តក្រោយទទួលបានអំណោយប្រជាពលរដ្ឋក្នុងភូមិអំពៅទាំងមូលសូមថ្លែងអំណរអគុណដល់សម្ដេចពុកសម្ដេចម៉ែទាំងទ្វេយ៉ាងជ្រាលជ្រៅបំផុតនិងជូនពរអ្នកមានគុណទាំងទ្វេទទួលបានសុខភាពល្អបំផុតមានអាយុយឺនយូរជាម្លប់ដល់កូនចៅទូទាំងប្រទេសក្នុងពិធីសំណេះសំណាលយ៉ាងជិតស្និទ្ធជាមួយប្រជាពលរដ្ឋនិងប្រធានភូមិទាំង22ក្នុងឃុំអូលោកស៊ូស៊ីវុថាអរគុណលោកប្រធានភូមិទាំងអស់ដែលបានសហការល្អជាមួយក្រុមការងារក្រុមទី16ធ្វើឲ្យការងារសម្រេចបានដោយរលូនពិសេសអរគុណលោកប្រធានភូមិអំពៅដែលបានសម្រួលនិងផ្ដល់ទីតាំងដល់ក្រុមការងារយើងមួយរយៈកន្លងមកនេះលោកមេភូមិទាំង22តំណាងប្រជាពលរដ្ឋក្នុងឃុំអូបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំខណ្ឌព្រៃភ្នៅពិសេសអភិបាលខណ្ឌដែលលោកមានមន្ត្រីក្រមអវ៉ាតសុទ្ធតែបញ្ញវន្តល្អល្អពូកែពោពេញដោយសមត្ថភាពមានសីលធម៌ខ្ពស់បម្រើប្រជាពលរដ្ឋបានល្អមិនឲ្យទាស់ចិត្តក្នុងឃុំអូស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺយើងនេះសូមគោរពជូនពរសូមឲ្យមន្ត្រីទាំងអស់ទទួលបាននៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្រេចបាននៅការងារថ្មីថ្មីបន្ថែមទៀតក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានាស្តុកទំនិញឡានលើទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ